บ่าสุดท้ายทั้งหมดนี่ทีนี้ก็มีรุ่นมวยของปรับเนี่ยได้เล่นหมดบ้านลีจันทั้งหมดนี้นะบ่าไอ้คิมกันท่านเนี่ยได้เล่นเกมหมดบ้านลีจันทั้งหมดนี้ปัจจัยสกอร์หรือมวยชุดทันไรล่ะคนใต้ยืมมวยจุดนู้นมันบานดังได้ทันไรล่ะนั่งมีนบวกอย่างนั้นตีจังกุมจามอยู่ต่อสับทั้งหมดนี้ยุคดอประมุ่ยชั้นน้ำไหลน้ำกับขนมครัวซานเนี่ยวิจิตรศักดิ์มีในท่าแต่งปกหนึ่งได้บอลนี้นั่นคือสไตล์เนี่ยวิจิตรศักดิ์ของนี้ไอ้ครัวซานบอลนี้นั่นคือสำหรับกรงมุ้ยได้ปูเป็นตัวดอยเนี่ยวิจิตรศักดิ์ปูเป็นตัวดอยปัจจัยวิเชียให้หนึ่งเนี่ยปลายถิ่นเส้นไอ้กีบานฮาวที่กรงมุทาจีที่กรงเอรูดิเชียวบอลตัวไปจีไหลน้ำกับขนมครัวซานเนี่ยวิจิตรศักดิ์ก็ได้คนใต้เนี่ยขมิ้นจุดนับอารมณ์จังคลายจีเนี่ยวิจิตรศักดิ์มันตีហើយនាងក៏មិនចូលចិត្តឪពុករបស់នាងដែរនាងបែរជាចូលចិត្តហាត់ក្បាច់គុណជាមួយទីតារបស់នាងនិងធ្វើជាអ្នកយាមទីក្រុងទៅវិញប៉ុន្តែដោយសារក្តីស្រឡាញ់ឪពុករបស់ឡៃឡាបានបង្កើតកំភ្លើងយន្តមួយដែលទំនើបដែលបំពាក់ដោយបច្ចេកវិទ្យាចុងក្រោយដែលគេឲ្យឈ្មោះថា Malefic Gun តែនាងមិនបានយកវានោះទេដូច្នេះហើយបានជាឪពុករបស់នាងនឹងបានឲ្យទៅជីតារបស់នាងដើម្បីប្រគល់ឲ្យនាងនៅថ្ងៃក្រោយពេលឡៃឡាគាត់មានអាយុ16ឆ្នាំនាងក៏បានចាក់ចេញពីទីក្រុង Orodicio ដោយនាំយកទៅជាមួយនឹងកំភ្លើង Malefic Gun របស់នាងនាងបានរត់ទៅយ៉ាងឆ្ងាយទៅដល់ទីក្រុងមួយដែលមានឈ្មោះថា Mulian Empire ហើយនាងក៏បានរកឃើញកន្លែងដែលពួកគេបានចាប់ក្មេងៗឃុំក្មេងៗទាំងអស់នោះគឺត្រូវបានចាប់មកពីទីក្រុងនេះដោយមានការអាណិតពីទៅលើក្មេងៗLaila បានបើកការប្រយុទ្ធដើម្បីរំដោះក្មេងៗទាំងនោះប៉ុន្តែ Laila មិនបានដឹងទេថាក្មេងៗទាំងអស់នោះគឺត្រូវបានបញ្ចូលមុនអាគមឬក៏ខ្លាយទៅជាបិសាចទៅហើយដែលពួកគេនោះគឺមានលទ្ធភាពអាចសម្លាប់មនុស្សបានផងដែរបន្ទាប់ពីការបើកការប្រយុទ្ធនោះLaila ក៏ត្រូវបានពួកបិសាចទាំងអស់នោះចាប់ខ្លួនប៉ុន្តែក្មេងៗនោះគឺត្រូវបានរំដោះខ្លួនឯងដែរប៉ុន្តែពួកបិសាចនឹងដោយសារតែចង់បានកំភ្លើងរបស់ឡៃឡានឹងក៏បានធ្វើពុតជាដោះលែងឡៃឡាដើម្បីដោះដូរជាមួយកំភ្លើងនឹងបន្ទាប់ពីត្រូវបានដោះលែងឡៃឡាក៏បានត្រឡប់មករូនីសៀវទាំងអស់សង្គមរឿងមួយដ៏គួរឲ្យរន្ធត់នោះគឺថាឧបករណ៍របស់នាងនឹងត្រូវបានខ្លាចទៅជាបិសាចរួចទៅហើយហើយឡៃឡាពិតជាពិបាកនឹងទទួលយករឿងនឹងមែនទែនហើយនាងក៏ខឹងឪពុកនាងកាន់តែខ្លាំងឡើងខ្លាំងឡើងពេលជីតារបស់នាងស្លាប់គាត់បានប្រាប់រឿងអកំបាំងមួយដល់ឡៃឡាតាមពិតទៅការដែលពួកបិសាចទាំងអស់នោះដោះលែងនាងគឺដោយសារឪពុករបស់នាងទេតែគាត់ទៅដូរជីវិតជួយនឹងធ្វើជាអ្នកជំនួសឪពុករបស់នាងបានហាមមិនឲ្យអ្នកណាទាំងអស់ប្រាប់នាងអំពីរឿងទាំងនេះឡៃឡាក៏បានយល់ពីបញ្ហាទាំងអស់ហើយក៏ក្លាយជាមនុស្សកាន់តែប្រកែកឡើងខ្ញុំគិតថាអ្នកទាំងអស់គ្នាពិតជាធ្លាប់បានលឺនៅក្នុងហ្គេម Mobile Legends របស់ឡៃឡាថា I am stronger Now I know better I'm stronger បាទអរគុណច្រើនសម្រាប់ការទស្សនាប៉ះសិនបើបងប្អូនពេញចិត្តសូមជួយចុច Button Follow ហើយនឹងឲ្យបងប្អូនទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ Thank you.